បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមករើសកូនឡានទីហើយពុកម៉ែបងប្អូនបាទឥឡូវនេះយើងមានថង់មួយសម្រាប់ដាក់កូនឡានផងដែរពុកម៉ែបងប្អូនបាទតោះយើងទៅដើររើសកូនឡានទាំងអស់គ្នាពុកម៉ែបងប្អូនបាទតែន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 អូនេះពុកម៉ែបងប្អូនបាទអូសុទ្ធតែកូនឡានពុកម៉ែបងប្អូនបាទវ៉ាវសុទ្ធតែកូនឡានតែម្ដងពុកម៉ែបងប្អូនបាទនេះមានទាំងកូនឡានតូចតូចពឿផ្សេងផ្សេងគ្នាពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទដើរមិនទាន់បានមួយជំហានផងពុកម៉ែបងប្អូនបាទបែរជារើសបានកូនឡានស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទនេះមានពឿចម្រុះគ្នាស្អាតស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទនេះមានទាំងឡានបាញ់ទឹកទៀតពុកម៉ែបងប្អូនបាទនេះវ៉ាវមានទាំងឡានបាញ់ទឹកពឿក្រហមទៀតពុកម៉ែបងប្អូននេះហើយមានទាំងឡានអាឡានឡានសារ៉ាមទៀតពុកម៉ែបងប្អូនបាទវ៉ាវពិតជាស្រស់ស្អាតខ្លាំងមែនទែនគ្រាន់តែមកភ្លាមបានឡាន4 5ទៅទៅហើយពុកម៉ែបងប្អូនបាទនេះបានប្រហែលជា10ឡានហើយពុកម៉ែបងប្អូនបាទតោះយើងទៅដើររកឡានបន្តទៀតពុកម៉ែបងប្អូនបាទតែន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 អូនេះពុកម៉ែបងប្អូនបាទវ៉ាវ អូ my god វ៉ាវស្ទើរឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទនេះមានទាំងឡានស្តូចទៀតពុកម៉ែបងប្អូនបាទយើងយកដាក់ក្នុងដាក់ក្នុងថង់ទៀតពុកម៉ែបងប្អូនបាទនេះអូនេះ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 វ៉ាវឡានអឺអានេះគេហៅឡានដឹកដឹកទឹកពុកម៉ែបងប្អូនបាទនេះវ៉ាវនេះមួយនេះវ៉ាវវូអូអំពីអូនេះមួយទៀតវ៉ាវបាន3ស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទបាទមានទាំង SK ទៀតពុកម៉ែបងប្អូនអើយបាទនេះឥឡូវនេះយើងយក SK បានដាក់ហងថងមុនគេពុកម៉ែបងប្អូនបាទវ៉ាវ SK ហើយអាឡានក្រហមនេះម្ដងពុកម៉ែបងប្អូនបាទបាទនៅពេលដែលយើងយកឡានក្រហមនឹងហើយដាក់អាពើត្រួយចេកនេះមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទឥឡូវនេះមានឡាននេះមួយទៀតពុកម៉ែពុកម៉ែបងប្អូនបាទអូស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាបាទវ៉ាវ Oh my god Oh my god វ៉ាវពុកម៉ែបងប្អូនបាទនេះអូអេសកាពុកម៉ែបងប្អូនបាទនេះវ៉ាវអេសកាពិតជាស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទវ៉ាវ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 នេះស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទនេះវ៉ាវវ៉ាវស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទឥឡូវនេះយើងយកអេសកាទុកមួយទៀតសិនពុកម៉ែបងប្អូនបាទវ៉ាវបានច្រើនខ្លាំងណាស់ពុកម៉ែបងប្អូនអើយមកមកផ្លេតសោះពុកម៉ែបងប្អូនបាទបានស្ទើរអេសកាស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទវ៉ាវអូនេះពុកម៉ែបងប្អូនបាទនេះ វ៉ាវកូនឡានស្អាតស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទនេះវ៉ាវអូ my god វ៉ាវឡានក្រុងពឹសក្រហមឡាននេះឡានអាឡានមានតែត្រង់ឆ្អឹងទៀតពុកម៉ែបងប្អូនបាទវ៉ាវឥឡូវនេះនេះអូយន្តហោះទៀតមានទាំងយន្តហោះមានទាំងឡានអឺអឺអានេះឡានកង់10បាទឡានកង់10ពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទនេះមានទាំងក្តាមទីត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 អូស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទីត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 វ៉ាវឥឡូវយើងនេះបានឡានច្រើនហើយពុកម៉ែបងប្អូនយើងទៅផ្ទះហើយពុកម៉ែបងប្អូនបាទវ៉ាវនេះបានឡានច្រើនខ្លាំងណាស់ពុកម៉ែបងប្អូនបាទអូទៅផ្ទះហើយពុកម៉ែបងប្អូនបាទបានមកថងអីហ្នឹង bye bye.